សួស្តីអ្នកទាំងគ្នាវើត្រឡប់ជាមួយនឹងមេរៀន Skill Up ទី8អូខេអញ្ចឹងក្នុងមេរៀននេះដែរគឺនិយាយទៅតងជាមួយនឹង Tip ដែលយើងធ្វើយ៉ាងណាឲ្យការប្រើប្រាស់ Skill Up ផងយើងវា smooth ជាងមុនអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាលោតឬក៏ពេលដែលបើកកម្មវិធីមកមុនដំបូងវាមាន Toolbar នៅខាងលើនេះវា Skill Up អញ្ចឹងជាមួយនឹង Overview បែបហ្នឹងនេះគ្រាន់តែជា For Example យើងឃើញថាពេលដែលនេះហ្នឹងវាហៀង Slow វាហៀងតែតែអញ្ចឹងណាចុះមានវិធីខ្លះៗដែលជួយសម្រួលនៅក្នុងការ preview ឲ្យឃើញ model ផងយើងឬក៏នៅពេលដែលយើងធ្វើការឲ្យ smooth ជាងមុនវិធីទី1នៅទាំងអស់គ្នាអាចបិទរាល់ tool ទាំង lain ដែលនៅទាំងអស់គ្នាអត់ប្រើចឹងនៅទាំងអស់គ្នាអាចដកវាម្ដងមួយហ្នឹងហើយ close វាទៅតាមហ្នឹងចឹងនៅពេលដែលវាអត់សូវមាន tool ញ៉ៃៗនៅលើហ្នឹងច្រើននៅពេលដែលយើង open កម្មវិធីមកវាក៏មិនយឺតដូចនៅពេលដែលមាន tool ច្រើនណាចំណុចទី2គឺ view ផងយើងដូចដែលអ្នកទាំងគ្នាឃើញនេះ preview នេះគឺនៅតាម edge នីមួយៗខាងក្រៅនៃ object ផងយើងនោះវាមានកម្រាស់ក្រាស់ជាង edge នៅខាងក្នុងអញ្ចឹងដោយសារតែនៅក្នុង view ផងយើងប្រើ edge style យើងមាន profile អញ្ចឹងយើងអាចដក tick កន្លែង profile ហ្នឹងចេញដើម្បីឲ្យវាស្មើគ្នាទាំងអស់ទាំង edge នៅខាងក្រៅឬក៏នៅខាងក្នុងបែបហ្នឹងវាហៀង smooth ជាងមុនអូខេចំណុចទី3អូ model នេះអត់មាន shadow ជាធម្មតានៅក្នុង default tray នេះអាចនៅខាងក្រោមអ្នកនេះអាចហូបពាក្យថា shadow ហើយអ្នកនេះអាចបិទវាបានតែដល់ឡៃនៅក្នុងនេះគឺអត់មានទេអត់មាន shadow ហើយវាបិទស្រាប់ទីអ្នកនេះអាចបិទនៅនឹងឬក៏មួយទៀតនៅក្នុង view ហើយ shadow កន្លែងនេះឯងទីអ្នកនេះអាច dot thing ដើម្បីបិទ shadow ចូលដល់ចំណុចទី4គឺតាក់ទងជាមួយនឹង texture អញ្ចឹងអ្នកនេះក៏អាចចូលនៅក្នុង view កន្លែងface style ដកកន្លែងនេះចេញហើយយក set ធម្មតាដូចគ្នានៅក្នុង style អ្នកនេះអាចចូលកន្លែង edit ហើយយកកន្លែង style icon ទី3ដើម្បីដក texture ចេញពីក្នុងនេះនឹងវា texture ឬក៏ material ទៅតាមប្រភេទនីមួយៗហ្នឹងគឺវាបង្ហាញតែពណ៌ main color សម្រាប់អ្នកទាំងអស់គ្នាវាអត់ so texture អញ្ចឹងពេលហ្នឹងគឺ model ផងយើងគឺអាចនិយាយថាវាដើរលឿនជាងមុនដោយសារតែវាអត់ធ្វើការ view texture នីមួយៗនៅពេលដែលយើង view នៅក្នុង scene ផងយើងអ្នកនេះអាចសាកបានជាមួយនឹង file ផងអ្នកទាំងអស់គ្នាហើយនៅពេលដែលអ្នកទាំងអស់គ្នាដោះអា setting ទាំងអស់ហ្នឹងចេញហើយអាចប្រៀបធៀបវាថាមួយណាលឿនជាងឬក៏ប៉ុន្តែប្រកាសជាអានេះវាលឿនជាងឯងចំណុចទី5គឺតទៅជាមួយនឹង hidden geometry hidden geometry ដោយសារនេះខ្ញុំបិទ hidden geometry បើសិនខ្ញុំបើក hidden geometry មានន័យថាវានឹងសូបង្ហាញនៅ object ដែលយើង hide ប៉ុន្តែវាជាលក្ខណៈអីបែបនឹងមើលធ្លុះដែលសម្រាប់ object ខ្លះដោយសារតែវាជាប្រភេទកោងឬក៏វាមាន edge ខ្លះដែលពេលដែលយើងគូសនោះវាអត់មកហាយទេប៉ុន្តែបើសិនមកយើងបើកហើយ geometry វានឹងមកហាយ edge នេះមួយនេះមួយអញ្ចឹងបើសិនជាយើងបើកអាហ្នឹងក៏វាធ្វើឲ្យ model ផងយើងវាដើរយឺតដែរអញ្ចឹងយើងអាចដកអាហ្នឹងចេញចំណុចទី6គឺអ្នកទាំងអស់គ្នាអាចបើកទៅក្នុង window preference ហើយនៅក្នុង opengl អ្នកទាំងអស់គ្នាខ្ញុំអត់ចាំថា default ផងវាមកម៉ានេះតែអ្នកទាំងអស់គ្នាអាចមើលបានបើសិនជា setting ផងអ្នកទាំងអស់គ្នាមែនហើយអ្នកទាំងគ្នាអាចដូរទៅតិចជាងគេគឺ2គុណអញ្ចឹងធ្វើឲ្យគេហៅ preview h អ្នកទាំងគ្នាអាចមើលចាប់អារម្មណ៍ភាពខុសគ្នាបើសិនខ្ញុំដូរអូខេឃើញអ្នកទាំងគ្នាឃើញ h នេះវាអត់ smooth ដូចមុននេះប៉ុន្តែនឹងឯងតែធ្វើឲ្យកម្មវិធីវាដើរលឿនជាងមុនអូខេចំណែកអ្នកនេះអាចប្រើគុណនឹង2សម្រាប់ OpenGL and Thumbnail នៅក្នុង window preference OpenGL multi sample anti aliasing អូខេអានឹងអាចដូរទៅជា2អូខេចំណុចបន្ទាប់ទី7 purge all the file នៅពេលដែលអ្នកនេះគូសហើយព្រោះនៅពេលដែលអ្នកនេះគូសហើយអ្នកនេះអាចលុប component ចោលខ្លះឬក៏ពេលខ្លះអាច import symbol ចូលប៉ុន្តែអត់ប្រើទេប៉ុន្តែនៅក្នុង background អាចនិយាយថាក្នុង database ផងកម្មវិធីវានៅតែ save file ហ្នឹងឬក៏ save component ឬក៏ group ដែលអ្នកនេះបាន import ចូលទោះបីអ្នកនេះលុបចោលនៅពេលដែល build នេះក៏ដោយតែនៅក្នុង database វានៅមានអញ្ចឹងវាស៊ីទំហំ file size ផងយើងអញ្ចឹងអ្នកនរគ្នាអាច purge ហ្នឹងបានខ្ញុំក៏ថាខ្ញុំធ្លាប់បញ្យល់ហើយទៅទៅជាមួយហ្នឹងអ្នកនរគ្នាអាចចូលទៅក្នុង window model info បន្ទាប់មកទៀត entire model នេះអ្នកនរគ្នាអាច
purge and use ហើយនេះខ្ញុំគិត file នេះខ្ញុំគិតថាខ្ញុំធ្លាប់ purge ហើយអញ្ចឹងអាចសាកមើលទាំងអស់គ្នា H186 face component ខ្ញុំសាក purge and use okay វាអត់មានធ្លាក់លេខទេដោយសារតែខ្ញុំគិតថា file នេះវា purge ហើយអញ្ចឹង purge and use ទៅវាលុបចោលពី database okay ដល់ចំណុចទី8គឺតើតោះជាមួយនឹងការ create texture អញ្ចឹងវាអាចជួយពេលវេលាយើងនៅពេលដែលយើង create texture ហើយយើង save នៅក្នុង library ផងវាអញ្ចឹងនៅពេលដែលយើងបើក file ឬក៏យើងធ្វើការនៅលើ file ថ្មីយើងអាចគ្រាន់តែបើកទៅក្នុង material library នេះចឹងវាមាន file ដូចនេះខ្ញុំធ្លាប់ធ្វើពីមុនខ្ញុំ save អានេះចូលមួយអញ្ចឹងនៅពេលដែលខ្ញុំបើក file scale up ថ្មីក៏ file នឹងវានៅតែឃើញដដែលអញ្ចឹងយើងមិនត្រូវការ add new ឲ្យបន្ទាប់មក import texture ដើម្បីចាក់មកចាក់ file ចាក់ texture ថ្មីសម្រាប់ file ថ្មីម្ដងអញ្ចឹងដូចនេះនៅពេលដែលយើងបើកមកក៏វានៅឃើញនៅក្នុង library ផងយើងហ្មងនៅក្នុង root ចឹងដូចគ្នាដែរចឹងឧទាហរណ៍ថាខ្ញុំបង្កើត material ថ្មីចឹងខ្ញុំអាចចូលទៅក្នុងកន្លែង default tray material ហ្នឹងកន្លែងនេះដែលមានសញ្ញាបូកហ្នឹងដើម្បី create material ថ្មីបន្តមកទៀតខ្ញុំអាច import texture ចូលនេះថាខ្ញុំមាន texture នេះ grow ខ្ញុំ open តើមកវាចូលមកដល់នេះហើយខ្ញុំសាកតាមការចងចាំអូខេតើមកយកបង្កើតបាន texture ហ្នឹងតែយើងអានេះគឺនៅក្នុង model ទេវាអត់បាន save ទៅក្នុង library អញ្ចឹងខ្ញុំអាច right click save as តមកទៀតអ្នកនរគ្នាអាចមើល pass ទៅគ្នានេះនៅក្នុង try c program data sketchup ហើយកម្មវិធីអ្នកនរគ្នា2000 man អាច click ចូលបន្ទាប់មកក្នុង sketchup ហើយ material អញ្ចឹងនេះគឺជា library ដែលមានទាំងអស់នៅក្នុងវាដូចទៅនឹងអ្វីដែលមាននៅក្នុងកម្មវិធី SketchUp ផងយើងកន្លែងនេះមិញអញ្ចឹងចឹងវាមាន wood វាមាន tile វាមាន glass មានអីហ្នឹងចឹងអ្នកនរគ្នាអាច save ដូច file មិញគឺtiling ចឹងខ្ញុំអាចចូលទៅក្នុង folder tiling ហើយខ្ញុំដាក់ឈ្មោះវាថ្មីខ្ញុំដាក់អីក៏បានដែរយើងអាចនិយាយថា tile marble gray ចឹងចុះហើយយើង save ចឹងបើសិនជាអ្នកនរគ្នាបើកទៅក្នុង tile folder tile អ្នកនរគ្នាឃើញនេះ texture ថ្មីនេះតែបកកើតនឹងអញ្ចឹងបើសិនជាខ្ញុំចូលទៅក្នុង file ថ្មីផ្សេងមួយទៀតនៅក្នុង tile texture ហ្នឹងគឺនៅហ្នឹងអញ្ចឹងមានន័យថាយើងបកកើតតែម្ដងហើយយើងវាស្ថិតនៅក្នុង library រហូតពេលដែលយើង save វាហើយអញ្ចឹងពេលដែលយើងបើកកម្មវិធីលើក្រោយទៀត material ហ្នឹងគឺវានៅកន្លែងហ្នឹងដែរទៅតាម folder ដែលយើងមាននេះអូខេហើយដូចជាអីដែលយើងអត់ប្រើដូចជា align នេះអីយើងអាចបិទវាចោលពួក x ចឹងវាធ្វើឲ្យពេលដែលយើង build ហ្នឹងលឿនជាងមុនអញ្ចឹងពេលដែលយើង build ហើយអស់ចាំយើងអាចបើកវាមកវិញដូចតើតោះជាមួយនឹង shadow តើតោះជាមួយនឹង texture អស់ហើយជាមួយនឹង video នេះអញ្ចឹងសង្ឃឹមតែអ្នកនរគ្នាទទួលបាន tip ថ្មីថ្មីដែលអាចជួយឲ្យការប្រើប្រាស់ SketchUp បាន smooth ជាងមុនអូខេអរគុណសម្រាប់ការទស្សនាជួបគ្នានៅ video បន្ទាប់